នេះអាចជាវិធីនេសាទដែលខ្ជិលបំផុតមួយនៅក្នុងពិភពលោកអ្នកមិនចាំបាច់បោះអួនឬអង្គុយចាំមើលពេញមួយថ្ងៃទេត្រីគ្រាន់តែហែលតាមចរន្តទឹកហើយត្រូវចរន្តបញ្ជូនមកលើទ្រុងឫស្សីដោយខ្លួនឯងនេះគឺជាប្រព័ន្ធនេសាទធ្វើដោយខ្លួនឯងដែលអ្នកស្រុកនៅប្រទេសឥណ្ឌាប្រើប្រាស់ពួកគេគ្រាន់តែត្រឡប់មកនៅពេលសមស្របហើយយកថង់មកប្រមូលត្រីទ្រុងឫស្សីនេះមើលទៅដូចជាផ្នែកសំខាន់បំផុតប៉ុន្តែអាចកំបាំងពិតប្រាកដគឺស្ថិតនៅលើដុំថ្មដែលដាក់នៅសងខាងទន្លេអ្នកស្រុករៀបដុំថ្មចូលពីសងខាងទន្លេដើម្បីបង្កើតជាជញ្ជាំងថ្មដែលធ្វើឲ្យផ្លូវទឹកកាន់តែចង្អៀតហើយទុកចន្លោះបើកតែមួយនៅចំកណ្ដាលវិធីនេះបង្ខំឲ្យចរន្តទឹកនិងត្រីដែលហែលរាយប៉ាយត្រូវរត់មកកាន់កណ្ដាលរហូតដល់ពួកវាត្រូវឆ្លងកាត់ចន្លោះតែមួយនោះទ្រុងឫស្សីត្រូវបានដាក់នៅខាងក្រោមចន្លោះនោះនៅពេលចរន្តទឹកនាំត្រីមកលើវាទឹកនឹងហូរឆ្លងកាត់ចន្លោះរវាងដងឫស្សីត្រីតូចៗអាចហែលឆ្លងកាត់ចន្លោះទាំងនោះបានប៉ុន្តែត្រីដែលធំជាងនឹងត្រូវຕົកនៅលើទ្រុងអ្វីដែលឆ្លាតជាងនេះគឺប្រព័ន្ធនេះក៏អាចចាប់មែកឈើថង់ប្លាស្ទិកនិងសម្រាប់អណ្ដែតផ្សេងៗដែលហូរតាមទន្លេបានផងដែរដូច្នេះនៅពេលដែលអ្នកស្រុកមកប្រមូលត្រីពួកគេអាចសម្អាតសម្រាមដែលជាប់ជាមួយវេទិកាបានក្នុងពេលតែមួយប្រព័ន្ធទាំងមូលមិនត្រូវការអគ្គិសនីនិងមិនមានម៉ាស៊ីនស្មុគស្មាញទេគ្រាន់តែប្រើដុំថ្មឬស្សីនិងចរន្តទឹកធម្មជាតិវាអាចបញ្ជូនត្រីបែងចែកត្រីតាមទំហំចាប់ត្រីហើយថែមទាំងប្រមូលសម្រាមបានទៀតផងដូច្នេះផ្នែកដែលឆ្លាតវៃបំផុតមិនមែនជាទ្រុងឬស្សីនោះទេប៉ុន្តែគឺជាការបង្វែរចរន្តទឹកឲ្យទន្លេទាំងមូលជួយបញ្ជូនត្រីមកឲ្យពួកគេដោយខ្លួនឯង Boostrong ឆ្ងាញ់រសជាតិដិតជ្រៅ